បាទសួស្តីអ្នកទាំងអស់គ្នាបាទដែលមានបំណងចង់ចូលរួមនៅក្នុងការធ្វើតុក្កតាបាទហើយចំពោះសិស្សានុសិស្សហើយអ្នកដែលក៏ធ្វើរឿងព្រេងនិទានបាទអញ្ចឹងដោយការសំណូមពររបស់បងប្អូនបាទហើយនិងអ្នកប្រើប្រាស់នៅកម្មវិធីនេះបាទជាច្រើនដែលក៏សំណូមពរជាភាសាខ្មែរអញ្ចឹងខ្ញុំបានថ្ងៃនេះម្រាំងក៏រៀបចំនៅវីដេអូបាទជាភាសាខ្មែរដើម្បីមកបង្ហាត់យើងទាំងអស់គ្នាបាទអញ្ចឹងយើងឃើញថានៅក្នុងវីដេអូយើងមានការរចនាបាទការរចនានិងការរៀបចំធ្វើ graphic បែបនេះបាទគឺយើងប្រើប្រាស់នៅក្នុងកម្មវិធីពីប្រេងថា cartoon animative form ទាំងអស់អង្គបាទអញ្ចឹងនៅក្នុងការធ្វើនេះគឺវាងាយហើយដើម្បីឲ្យការធ្វើការកណ្ដាលលឿនមានយើងត្រូវប្រើប្រាស់នៅមុននេះប្រូបហើយនឹងការគូមួយបាទអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវរៀបចំនៅការបិចណាបិចមន្ត្រីគឺយើងទិញនៅផ្សារយើងមានលក់ណាយើងអាចស៊ើចនៅក្នុង Facebook យើងក៏បានបាទយើងទិញវាដើម្បីយើងយកមកគូបើមិនជាយើងអត់មានបិចឬក៏ប៉ុន្តែព្រះមហាអវ័យសម្រាប់គូទេយ៉ាងឯងប្រើម៉ៅក៏តែម៉ៅគឺវាពិបាកគូជាងយើងប្រើខាងបិចពិច័យសង្គ្រាមចាំបើយើងមានបិចខ្ញុំសំណងពោយើងមានម្នាក់មួយហើយតម្លៃវានឹងគឺមានត្រង់180ត្រង់100ជាងណាអាចទូត្រៃយ៉ាងនេះយើងអាចដោយព្រះរាជាទិញណាបើយើងអាចបើយើងថាគោដៅយើងធ្វើតបតាមនេះត្រង់ក៏រំពឹងថាអញ្ចឹងនៅក្នុងការធ្វើគឺយើងឃើញចលនាមាត់ចលនាដៃហើយនឹងភ្នែកទាំងអស់ហ្នឹងគឺវាធ្វើដោយឯងបាទហើយយើងយកគំរូពីក្នុងតុក្កតាទាំងអស់នេះយើងឃើញថ្ងៃមួយវាលាអញ្ចឹងយើងសូមបញ្យលពីមូលដ្ឋានគ្រឹះវាថាតើការធ្វើតុក្កតាហ្នឹងមានអីខ្លះបាទខ្ញុំបិទដោយមានបិទបាទយើងឃើញនៅក្នុងនេះគឺវាមានហៅថា file បាទនៅក្នុងការរៀបចំគឺមានការសែលជា project បាទទាំងអស់ហ្នឹងហៅថា project បាទហើយបតង់ទាំងអស់ហ្នឹងគឺវាមានការបង្កើត project ថ្មីការបើកនៅពេលដែលយើងសែល project ຕົកណាហើយយើងសែលប្រភេទ project ដែលយើងត្រូវការຕົកណាទៅប៉ុណ្្នឹងទេបាទហើយបតង់ទាំងអស់នេះគឺយើងសិក្សាវាមួយមួយបាទគឺវាពាក់ព័ន្ធទៅនឹងការរៀបចំធ្វើតុក្កតារបស់យើងបាទគឺវាមានបតង់នេះបង្កើតថ្មីបាទ new project អានេះគឺបើកណាហើយនេះ project សម្រាប់គឺយើង sale ហើយនេះយើងអាចទាញយក content នៅក្នុងទីផ្សារ online បាទវាយើងត្រូវការទិញគឺយើងអាចទិញទៅក្រុមហ៊ុនដែលយើងប្រើ visa card ណាបាទហើយនៅក្នុងនេះគឺ frame ដែលយើងមើលមួយមួយបាទយើងអាច click មើលបាទនេះបាទគឺយើងអាច click capture frame វាដើម្បីយើងមើល clip វាបាទហើយនៅក្នុងនេះគឺមាន timeline timeline នេះគឺយើងអាចបាទយើងអាច click វាឬក៏ click F3 បាទយើងឃើញហ្នឹងក្រោមមានសញ្ញា F3 បាទយើងចុចលើ keyboard យើង F3 មកបាទយើងបើក timeline នេះដើម្បីយើងគ្រប់គ្រងបាទហើយនៅក្នុងការប្រើគឺយើងអាចចុចប៊ូតុង play បាទហើយប៊ូតុងនេះគឺណាយើងចុច stop គឺវាមកលោតមក frame ទី1បាទហើយយើងអាចចុច next frame វាហើយនៅក្នុងនេះហៅ loop បាទ loop យើងចុចឲ្យវាវិលទៅវិលមកដើម្បីឲ្យយើងដឹងណាហើយនេះ setting
នៅក្នុង project setting នេះគឺយើងប្រើប្រាស់ដើម្បីយើងបន្ថែម frame វាឧទាហរណ៍យើង frame នេះយើងប្រើអស់ហើយសម្រាប់2000 frame ណាអញ្ចឹង30 frame per second បាទអញ្ចឹងកាលណាយើងប្រើលើសតែជា3 4នាទីគឺវាអស់ frame អញ្ចឹងយើងអាចបន្ថែម frame នឹងអាចដល់9000 frame បាទ99បាទ9900ណាបាទប៉ុណ្ណឹងហើយយើងអាចមកបច្ចុប្បន្នយើងអាច insert the video search ឲ្យបាន search បានថាបន្ថែមណា video បន្ថែមទៀតបានបាទសម្រាប់ project មួយបាទហើយបាទនេះគឺខ្ញុំប្រាប់ទូទៅណាបាទកាត់កាត់ព្រោះវានៅពេលដែលយើងធ្វើគឺវាប៊ូតុងដែលយើងប្រើប្រាស់គឺមានតិចតួចទេបាទអញ្ចឹងអ្នកដែលក៏អាចចេះធ្វើក៏គាត់អាចធ្វើបានដែរបាទអញ្ចឹងយើងមើលថានៅក្នុងនេះហៅថា project ហើយ project នេះគឺវាមានសម្រាប់ការ template វានឹងគឺវាមានស្រាប់ណាហើយ custom គឺយើងសម្រាប់ជាង sale ទៅប្រើប្រាស់ណាយើងអាច sale វាទៅប្រើប្រាស់ដូចយើងបើក project នេះមួយអាចនៅក្នុង custom នេះបានហើយចំពោះ actor គឺតួអង្គនេះគឺយើងអាចស្វែងរកទិញ online ក៏បានបាទនេះតួអង្គខ្លះខ្លះនេះខ្ញុំទិញពី online ណាហើយយើងអាចបង្កើតខ្លួនឯងក៏បានបាទជាហានដំបូងគឺយើងទៅរៀនធ្វើសកម្មភាពសិនហើយយើងបង្កើតតួអង្គដែលមានស្រាប់ហើយចាំយើងមានបង្កើតវាខ្លួនឯងណាគឺងាយណាបាទយើងមើលតួអង្គខ្លះដែលខ្ញុំបានបង្កើតគឺមានច្រើនណាអញ្ចឹងយើងអាចរៀនបង្កើតពីខ្ញុំបានបាទហើយនេះ animate បាទ animate នេះគឺវាមានដូចគ្នា template ហើយនិង custom វាមានពីរបទដូចគ្នាអញ្ចឹង template គឺមានស្រាប់បានន័យថាយើងទិញកម្មវិធីគេមកគឺវាមានស្រាប់ណាបាទយើងអាចចូលទៅមើលហើយមួយទៀតបាទយើងចង់បានកម្មវិធីវា complete ណាថាទូនឹង metaphor គឺយើងអាចប្រើ crazy talk ពីមុនឈ្មោះវា crazy talk animator 3តែឥឡូវគេហៅថា cartoon animator 4 diversion វាចេញថ្មីហើយវាមានក្បាលដែលងាកបាន360 degree ណាហើយតួអង្គវាថ្មីហើយនៅក្នុងការធ្វើតុក្កតានេះដែរគឺវាមានតួអង្គពីរប្រភេទណា3ប៉ុន្តែវាមានហៅថា G2 ហើយនិង G3 ណាអញ្ចឹង G2 និង G3 ខ្ញុំបានលើកតែ G3 ទេដោយសារ G2ពីច្រើនគឺវាពិបាកបង្កើតណាតែជា tool គឺស្រួលប៉ុន្តែយើងចាប់ដាក់ហើយយើងទាញមកយើងបានតួអង្គមកប្រើតែម្ដងណាហើយជា tool យើងនៅបន្ថែមមុខក្រោយបានថាវា300ដឺក្រេ360ណាចឹងវាពិបាកជាងដែលយើងប្រើ G3 អូខេអញ្ចឹងតួអង្គគឺមាន2ណាតួអង្គវាច្រើនខ្ញុំប្រើ G3 នេះ G3 សញ្ញាវា G ហើយនឹង3ណាឃើញលើនេះបាទហើយវាមានតួអង្គសត្វបាទតួអង្គអេផ្សេងៗបាទហើយយើងអាចបង្កើតខ្លួនឯងហើយនេះ animate បាទ animation គឺមាន template ហើយនឹង custom គឺយើងធ្វើបង្កើតខ្លួនឯងណាហើយ animate គឺយើងអាចយកវាមកប្រើប្រាស់ស្រាប់បានដូចជាការឲ្យវាឈរណាយើងចាប់ដាក់តួអង្គនេះហើយយើងមើល frame ទី1ណាយើងកំណត់ទៅ frame ទី1ចំពោះការចាប់ដាក់ណាចាប់ដាក់គឺនៅពេលនេះឲ្យ show post នឹងមានថាឲ្យ show ណាហើយ angle នេះគឺជា motion ដែលយើងគេបង្កើតហើយយើងស្រាប់ហើយគាត់តែយើងចាប់យើងមកដាក់នេះណាគឺដាក់ទៅគឺមុននឹងយើងដាក់សន្តិ
យើងត្រូវចុច right click ហើយយើង remove object element នេះចឹងចេញណាអញ្ចឹងដើម្បីយើង remove វាគឺយើងដឹងហើយកាលណាយើងចុចតួអង្គនេះមួយហើយយើងអាច click នៅ object directory នេះដើម្បីវាចេញតែមួយកាលណាយើង click ផ្សេងគឺវា load ផ្សេងឲ្យណាគឺយើងចាំកន្លែងហ្នឹងបាទហើយនៅក្នុងការ apply គឺយើង apply យើងបើក motion នេះបាទព្រោះកាលណាយើង apply នេះគឺ motion វានឹងចេញណាអញ្ចឹងយើង apply វាបាទយើងនឹងឃើញថាវានឹងបច្ចេកសកម្មភាពខឹងបាទហើយនៅក្នុងនេះដែរគឺតួអង្គនេះគឺយើងអាចប្រើប្រាស់បង្កើត script ណា script នឹងអាចបង្កើតជាសំឡេងយើងបាទដូចជាខ្ញុំបង្កើតណាបង្កើតនិយាយបាទសួស្តីអ្នកទាំងអស់គ្នាបាទនៅពេលនេះយើងបង្រៀនអំពីការធ្វើតុក្កតាដែលយើងយកកម្មវិធី create cartoon and metaphor យកមកប្រើបាទខ្ញុំ click but បាទអញ្ចឹងយើង play កន្លែងនេះដើម្បីយើងស្ដាប់សួស្តីអ្នកទាំងអស់គ្នាបាទនៅពេលនេះយើងបង្រៀនអំពីការធ្វើតុក្កតាដល់ពេលយើងស្ដាប់ពេញចិត្តហើយយើង click okay ទៅតួអង្គនេះវាចាប់ដើមសួស្តីអ្នកទាំងអស់គ្នាបាទនៅពេលនេះយើងបង្រៀនអំពីការធ្វើតុក្កតាដែលយើងយកកម្មវិធី create cartoon and metaphor យកមកប្រើបាទខ្ញុំបាទគឺវាងាយបែបហ្នឹងបាទណាអញ្ចឹងដើម្បីយើងបាទដើម្បីយើងលុបអីអីទាំងអស់គឺ right click យក remove object element នេះចោលណាដើម្បីឲ្យវាបាត់ទាំងអស់ហើយពេលយើងលេងគឺវានៅថ្មងចូលដដែលអូខេអានឹងហៅ motion គឺ motion យើងអាច apply អានេះចំពោះជើងមុខសាយបាទយើង apply បានដូចគ្នាយើងចាំតែពីនឹងប្រើមួយណាក៏បានដែរណាពីរដូចគ្នាបាទតែយើងសាយគឺចំហៀងគឺមានតួចលនាចំហៀងឲ្យស្រាប់ដើម្បីយើងប្រើប្រាស់ចំហៀងណាហើយយើងអាចកែប្រែយើងអាចធ្វើអីផ្សេងៗបានតាមនឹងបាទគឺងាយអញ្ចឹងស៊ីនស៊ីនគឺជាតម្រងទាំងអស់ណាតម្រងបានថា background ជុំវិញតួអង្គនេះអញ្ចឹងស៊ីនគឺវាមានបាទយើង click មើលទៅគឺមានឧទាហរណ៍ខ្ញុំចង់ apply scene នឹងចូល double click វាទៅពេលនេះខ្ញុំបាន scene ណាហើយ scene manager ដើម្បីកប្រុង scene នេះគឺចុច scene manager វាយើងឃើញថាមាន scene ណាអញ្ចឹងដំបូងគឺខ្ញុំក៏ប្រាប់ទូទៅណាបានបញ្យលម្អិតទេគាត់ថា scene គឺយើង apply បែបនេះបាទណាហើយយើងអាច save scene យើងអាច save ហើយនឹង prop គេថា scene ហើយនឹង prop គឺខុសគ្នា scene គឺយើងប្រើanimate ពី probe នេះបានហើយបានយើង convert ទៅ scene ណា scene ហ្នឹងបានថាគឺជាឆាកបាទឆាកតែយើងហៅថា scene ណាគឺយើងចាប់ដាក់ចាប់តាក់ហើយបានយើង convert ទៅ probe ដើម្បីយើងអាចដូរទីកន្លែងទៅវិញទៅមកបានណាដូរបានថាយើងប្រើប្រាស់កាមេរ៉ា switch វាបាទសំលឿនតិចមកច្រើនអូខេវាមាន image layer គឺយើងដាក់layer វាសម្រាប់នៅខាងលើគឺយើងធ្វើចលនាទៅណាក៏វាបង្ហាញរូបភាពនឹងទៅដែរឧទាហរណ៍ថាខ្ញុំប្រើប្រាស់កន្លែងហ្នឹងគ្នាអញ្ចឹងខ្ញុំប្រើកាមេរ៉ានៅពេលដែលខ្ញុំទាញនេះ click ចុចអានេះមកកាមេរ៉ា hand x ហ្នឹងបាទឬក៏ចុច l ហើយនឹងយើងចុច l l keyboard ណា l យើងមើលលើ keyboard គឺឃើញពី l មួយហើយយើងចុចមកខាងឆ្វេងណាមកខាងឆ្វេងក៏មកចុច R ណាចុច R មុនក៏មកមកយើងទាញតែយើងឃើញចលនាដើរប៉ុន្តែ image layer នេះគឺនៅស្ងៀមឃើញណាទៅវិញយើងធ្វើចលនាទៅណាក៏ដែរហ្នឹងហៅថាយើងកម្រើកណាអញ្ចឹង image layer គឺ
វាសម្ដៅតែវាជាប់នឹងវាជាប់វាចាំតែ email យើងវាជាប់នឹង scene នឹងបាទជាប់លើនឹងបាទអូខេឥឡូវកាត់កាត់ណា background background នឹងដូចគ្នាបាទវាស្រៀងទៅនឹងនេះដែរគឺយើងអាចទាញដាក់ជា probe អាចទៅជា background បាទនៅខាងផ្ទាំងខាងក្រោយអូខេឥឡូវខ្ញុំថ្មីមួយហើយខ្ញុំទាញដាក់ទៅបាទ background ទៅបែរខ្ញុំទាញទៅណាក៏ដោយឧទាហរណ៍ background នេះអញ្ចឹងទៅបែរខ្ញុំប្រើប្រាស់នៅកាមេរ៉ាក៏ background នេះប៉ុណ្្នឹងដែរណាអញ្ចឹងហៅថា background អញ្ចឹងខ្ញុំទាញ probe ណា probe មួយមកដាក់ណាអញ្ចឹងទៅបែរខ្ញុំ zoom in zoom out ទាំងអស់ហ្នឹងយ៉ាងណាក៏ដោយណាគឺ background វានៅតែទំហំប៉ុណ្្នឹងនិយាយអញ្ចឹងទំហំ background យ៉ាងប៉ុណ្្នឹងអូខេអញ្ចឹងរៀបថាខ្ញុំ zoom វាប៉ុណ្្នឹងនេះខ្ញុំ animate វាចូលនឹងថា background ខាងក្រោយណាអូខេតែប៉ុណ្្នឹងអញ្ចឹងតទៀតមើល scene background អូខេតែប៉ុណ្្នឹងឯងហើយ scene custom ដោយសារខ្ញុំបានទិញពីក្រុមហ៊ុនអញ្ចឹងខ្ញុំមាន scene ណា scene ខ្ញុំតម្លាក់មើលបាទអញ្ចឹងខ្ញុំអូខេតម្លាក់ហើយអញ្ចឹងយើងមើល scene យើងឃើញថាវាមានឲ្យយើងស្រាប់ណាឲ្យវាទំហំប៉ុណ្្នឹងស្រាប់តែម្ដងសម្រាប់យើងយកមក animate អូខេបាទប៉ុណ្្នឹងទំហំប៉ុណ្្នឹងហើយយើងអាច zoom ដើម្បីយើងដាក់តួអង្គដាក់អីចូលទៅដើម្បី animate វាដើម្បីធ្វើចលនាវាបាទអញ្ចឹងយើងអាចទិញមកគេមកស្រាប់បានណាពពុះ background ឬក៏ css ហ្នឹងបាទនេះគឺខ្ញុំទិញពី online ណាហើយចំពោះ free គឺអត់មានទេដោយសារកម្មចិត្តបញ្ញាអញ្ចឹងអ្នកដែលរកលុយ online ជិះវៀងនៅការយករូបភាពរបស់គេមកស្រាប់ណាដោយសាររូបភាពនៅក្នុងនេះគឺយើងអាចប្រើបានយើងអាចប្រើលុយដើម្បី monetize នៅក្នុង YouTube បានណាអញ្ចឹងយើងប្រើប្រាស់គឺយើងប្រយ័ត្នប្រយែងនៅ copyright មកជិះវៀងដើម្បីយើងអាចរកប្រាក់បានយូរអង្វែងបាទអញ្ចឹងចំពោះ scene ប៉ុណ្្នឹងណាបាទយើងអាចកាត់កាន់ទៅខ្ញុំបង្កើតថ្មីដើម្បីវាដើរលឿនអូខេSF8 នេះគឺវាមានតែបាទ object នេះគឺសម្រាប់ដែល effect ដែលមានស្រាប់ណាគឺមានប៉ុណ្្នឹងគឺយើងអាចបង្កើតខ្លួនឯងបានណា object ឬក៏អ្វីផ្សេងផ្សេង sound ឯហ្នឹងបាទអញ្ចឹងក្នុង template វាគឺមានតិចបាទយើងអាចតម្លាក់ហើយយើងអាចយើងមកប្រើជាតិចណាជាអក្សរបាទយើងអាចវាអញ្ចឹងយើងអាចវាជាអក្សរខ្មែរយើងបានបាទវាជាមួងបាទមារ៉ាំងឈ្មោះខ្ញុំបាទមួងមារ៉ាំងហ្នឹងដែរ apply បាទណាវាអាចចេញជាអក្សរខ្មែរយើងបានតែម្ដងគំតាំងដោយសារមុខងារវាអត់តន់ទូលាយធំណាអញ្ចឹងយើងអាចដូរ color ដូរពណ៌ឲ្យបានបាទតាមហ្នឹងហើយ apply ម្ដងទៀតមកបាទយើងអាចដូរបានណាហើយយើងអាច animate នៅក្នុងហ្នឹងបានអូខេកាត់កាត់ណាអញ្ចឹងវាមានតិចផ្សេងៗដូចគ្នាយើង double click បាទតែប៉ុណ្ណឹងបាទ double click ទោះក៏យើងអាច click text លើនេះដើម្បីយើងអាចសរសេរបានដូចគ្នាបាទបើថាវាមានមកស្រាប់មានប៉ុណ្ណឹងណាអូខេ subtitle ណាបែបនេះអូខេការ animate គឺស្រួលណាឧទាហរណ៍ថាយើងចុច F3 ឬក៏ចុច timeline ណាតែនេះ keyframe វាគឺ keyframe វាមាន transform ក៏យើងទាញទៅទាញមកណាអូខេយកកាត់កាត់ទៅ flip បានន័យថាយើងបច្រាស់យើងคลิกទៅវាបច្រាស់ទៅវិញទៅមកយ៉ាងហ្នឹងណា
វាបច្ច្រាបាទ flip ហើយ flip ហ្នឹងកាលណាឧទាហរណ៍យើងបរាបច្ច្រានៅកន្លែងនេះយើងចុច flip ទៅវាបច្ច្រាឲ្យនៅកន្លែងនេះឧទាហរណ៍ frame 1តបច្ច្រាអញ្ចឹង frame រហូតដល់ frame 10វានឹងបច្ច្រាឲ្យយើងណា frame 1ចឹង frame 10គឺបច្ច្រាឲ្យគឺហៅថា animate keyframe ណាឥឡូវយើងអាច delete keyframe ដែលចេញ click លើវាហើយយើងចុច delete ហើយយើងអាចធ្វើអញ្ចឹងโอเคវាមានតិចឲ្យយើងអាច add បានណាតិចពីខាងក្រោមโอเค sound effect គឺយើងអាចបង្កើតបានខ្លួនឯងនេះ template របស់គេមានដូចជាក្នុងក្រុមព្រៃណាគេមានឲ្យ5ដូចជាឆ្មាបាទដូចជាឈៀមហើយតែបាទដូចជាឆៃព្រុសណាដូចជា helicopter sound បាទនេះ template បាទអត់ដូចជាសំឡេងបាទបាទសំឡេងហ្នឹងគឺវាមានមកស្រាប់បាទចំពោះ template ហើយចំពោះវីដេអូបើសិនមានវីដេអូគឺយើងអាច MP4 បាទ format ដែលយើងតម្លាក់ចូលទៅបាទយើងប្រើបានណាគឺយើងអាចប្រើ format MP4 ពីចឹងគឺ MP4 support ណាអញ្ចឹងយើងអាច convert ទៅ MP4 បាទឬក៏អីបាយខ្ញុំអត់ដឹងសាទេតែយើងចង់សាមានដឹងយុទ្ធលាក់ទៅវា support មិនស្គាល់ណាតែ MP4 គឺពីច្រើនណាហើយជាមួយនឹង flash ដែលយើងAdobe Illustrator ដែលវា support នេះ Adobe នេះ CC ណា Illustrator CC គឺយើងពីច្រើននេះយើងប្រើ file support ជាមួយ file PSD ណា file PSD និង file PNG ណាហើយ file flash គឺយើង support ដែរណាមិន support ដែរគឺ support ក៏ប៉ុន្តែ version ថ្មីនេះគឺឧទាហរណ៍ Pro របស់យើងនឹងចង់ឲ្យឧទាហរណ៍យើងឃើញ Pro feature កណ្ណាអ្នកប្រើគឺគាត់ zoom in ចេះ zoom ទៅគឺវាឃើញស្អាតវិញវាអត់បែកនិយាយថាវាអត់បែកក៏ប៉ុន្តែ version ថ្មីនេះគឺងាកទៅរក PNG ហើយ bitmap ណាដែលយើងអាចធ្វើឲ្យការនិមិត្តហ្នឹងគឺវាពណ៌វាកាន់តែស្អាតវិញអញ្ចឹងគឺវាធ្វើឲ្យស្អាតហើយវាគាត់ថាវាបែកឬហៅថាបែកយ៉ាងម៉េចឬហៅថា Photoshop យើងបើកមើល create មួយណាយើង create មួយនៅពេលដែលយើងគូខ្ញុំយក P click pre-transform control គូណាគូមួយអញ្ចឹងទៅខ្ញុំដូរពណ៌វាឃើញហ្នឹងអញ្ចឹងដល់ពេលនេះខ្ញុំលុបចោលខ្ញុំ save វាជា png បាទដល់ពេលយើង zoom ចេះយើងឃើញនេះយើងឃើញនឹងបែកឃើញហ៎អញ្ចឹងក្នុងរបៀបការ set វាដើម្បីកុំឲ្យវាបែកខ្លាំងគឺយើង set មានវិធី set គេណាហើយវិធី set ហ្នឹងគឺយើងកំណត់វាធំឲ្យខ្ពស់បាទ resolution image នេះឲ្យខ្ពស់ណាអូខេឥឡូវយើងកំណត់នៅក្នុងហ្នឹងដើម្បីយើងឲ្យរៀនយល់ថា tutorial សិនណាឥឡូវយើង tutorial សិនโอเคឥឡូវខ្ញុំ save វាគឺ control shift s ហ្នឹងគឺយើង save ហើយយើង save ជា png file ណាយើងអាចដាក់លើ desktop ទៅបាទខ្ញុំដូរថា test โอเคដល់ទៀត test ណាដោយសារខ្ញុំថតផងហើយប្រើប្រាស់ទៅវាយឺតណា save ពេលមួយទៀតណាโอเคយើង open probe បាទ probe ហ្នឹងគឺយើងអាចយកពីខាងក្រៅណាយើង open វាមកនេះចុចនេះមកណែយ៉ាងនេះចុច probe ឬក៏យើងចាប់វាដាក់នៅក្នុងហ្នឹងក៏បានដែរឧទាហរណ៍ថាខ្ញុំ open តាមនេះមួយណាយើង open មកគឺវាចេញដើម្បីវានៅក្នុងក្រោមនេះនេះ
អញ្ចឹងយើងមើលណាយើងមើលថា file ចេញពី Photoshop គឺវាបែកអញ្ចឹងឃើញទេតែដើម្បីឲ្យគុណភាពវាល្អគឺយើងធ្វើអានេះឲ្យធំនេះនេះនេះឡើយនេះនេះ Photoshop នេះបាទយើងធ្វើឲ្យធំធំហ្នឹងគឺយើងដូរនេះ image នេះ image size នេះយើងដូរឲ្យវាធំហ្មងគឺយើងដូរ2043ណាទំហំវាមក2043ហ្នឹងណាឡើងអូខេមកគឺទំហំប៉ុណ្ណឹងណាធំណាធំហើយណាពីយើង save ដដែលគឺ png ដដែលហើយ file ប្រភេទហ្នឹងគឺយើងអាចបាទឈ្មោះដដែលបាទអូខេមកបាទអញ្ចឹងខ្ញុំលុបចោលបាទចុចលុបគឺស្រួលយើងចុចឲ្យ delete មកបាទអញ្ចឹងយើងបើកម្សាទៀតណាអូខេសុំទោសចុចនេះចុច probe យើងបើកវាម្សាទៀតមកយើងឃើញនេះនេះយើងប្រៀបធៀបណាយើងមើលចរៀងឃើញទេយើងមើលទំហំវាគឺយើងបែកបន្តិចដែរណាប៉ុន្តែវាអាចប្រើបានតែម្ដងវាបានប្រើការប្រើបានព្រោះតែយើងស្រមៃតូចប្រហែលគ្នាទៅយើងមើលទំហំវាគឺកាន់តែស្អាតឃើញទេវាមិនព្រាលពេកវាក៏មិនអក្រក់មើលពេកដែរបើយើងមើលធម្មតាប៉ុណ្ណេះគឺល្អហើយយើងជិះហូមចេះបានន័យថាទំហំវាប៉ុណ្ណឹងណាព្រោះនេះបានន័យថាកំណត់ស្តង់ដារនៃការមើលជុំវិញដើម្បីឲ្យយើងធ្វើតបតាគឺទំហំអេក្រង់ប៉ុណ្្នឹងណាហើយដើម្បីយើងកំណត់ទំហំអេក្រង់វាគឺយើងចុចคลิกនេះបាទ render នេះយើងចុច MP4 នេះបាទអញ្ចឹងយើងកំណត់ជា MP4 បាទទូទៅខ្ញុំដាក់ YouTube គឺ MP4 ណាហើយ frame size នេះគឺខ្ញុំដាក់ទំហំនេះ HD full HD គឺកំណត់ហើយយើងបាទចុច export វាតើយើង animate ហើយ export បាទតែយើងអត់ទេយើងបិទណាដោយសារយើងឃើញទំហំប៉ុណ្ណឹងតែម្ដងគឺ full HD ណាទំហំប៉ុណ្ណឹងចុច home ទៅគឺទំហំប៉ុណ្ណឹងតែម្ដងបាទអញ្ចឹងពេលយើង record យើងប្រើកាមេរ៉ានេះ record ទៅមកដើម្បីយើងដល់យើងអាចទៅជួយទៅស្ដាប់ចេះណាអូខេឥឡូវខ្ញុំបិទសិនអូខេប្រូបបន្តពីប្រូបហើយគឺប្រូបមួយទៀតណាប្រូបមិនតន់អស់ទេគឺប្រូបវាមាន animate របស់វាក្នុងហ្នឹងណាដែលថាខ្ញុំចង់ animate អានេះគឺ right click យក action menu យក start វានឹងមានជាពាក្យ start គ្នាចុចមកម្ដងទៀតគឺខ្ញុំពាក្យ action នេះវាចេញឲ្យអញ្ចឹងតែម្ដងអញ្ចឹងបាទនឹងខ្ញុំ right click លុប animate វាគឺកាលណាយើងប្រើវា right click អញ្ចឹងយើងប្រើវាគឺចុច start អញ្ចឹងនៅពេលនេះយើងឃើញនេះ line motion នេះវាមានចេញណាណាបាទអូខេដោយសារវាយើងមើលថាសំឡេងយើងបានអែសំឡេងចូលសັດមិញហ្នឹងគឺយើងចុចកន្លែង check list នេះណា project គេយើងឃើញនៅក្នុងនេះមាននេះ effect music នេះយើងអាចបន្ថែម music ពីខាងក្រៅណាថ្ងៃ sound effect ណា sound effect 2នេះគឺ bird អីហ្នឹងគឺនៅក្នុងនេះយើងអាចលុបវាចេញបានដោយចុច delete ទៅបាទលុបគឺចុច double click នេះហើយយើង delete ទៅវាមកចូលក្នុង delete ទាំងអស់ណាអញ្ចឹងវាមានទេអញ្ចឹងយើងអត់ប្រើយើងបិទវាវិញណាតែប៉ុណ្្នឹងហើយ motion យើងអាចបិទបើកវាណាបិទបើកហើយ motion នេះឧទាហរណ៍ថា frame ទី1យើងចង់ឲ្យវា motion នៅក្នុង frame ទី30បាទអញ្ចឹងចុច frame ទី30ទៅវាចេញ motion ឲ្យវិញណាបាទតែប៉ុណ្្នឹងបាទអូខេយើងឃើញនេះ animate ខាងមុខនេះបានន័យថាវា animate បាទយើងចុច drag and drop ទៅបាទយើងឃើញណា right click អូខេខ្ញុំ right click to remove all សិនណាហើយចុចចាប់ដើម frame 1 frame ទី1ចាំអញ្ចឹង right click to animate stand ណាឃើញចេញអញ្ចឹងយើងចាប់ដើមឲ្យវាបាញ់ព្រួយឃើញណាបាញ់ព្រួយគឺវាចេញដែរឯងអញ្ចឹង
បាទអញ្ចឹង element ហ្នឹងគឺយើងអាចបង្កើតខ្លួនឯងបានណាអញ្ចឹងបាទបង្កើតខ្លួនឯងបានទាំងអស់បាទហើយនៅក្នុងការធ្វើហ្នឹងគឺគាត់ខ្ញុំឲ្យស្គាល់ណាព្រោះនៅក្នុងបើវាមានស្រាប់ទាំងអស់បាទដូចកាមេរ៉ាដល់យើងតែកាមេរ៉ាណា right click តែ flash តែម្ដងទេបាទអញ្ចឹងញ៉េបាទឲ្យស្រាប់ flash ញ៉េអូខេតែប៉ុណ្្នឹងហើយយើងអាចបន្ថែមកាយកុនវាគេឥឡូវយើងតទៀតណា elastic motionចំពោះ elastic motion បតុងមួយនេះគឺយើងសម្រាប់ធ្វើចលនាចេញចូលឬថា entrance ណា entrance គឺមានចលនា entrance ចូលឬថាខ្ញុំធ្លាក់ចូលគឺ elastic motion នេះគឺសម្រាប់តែ probe ទេណាគឺសម្រាប់ទូអង្គគឺតម្លាក់អត់បានទេជាមួយនឹងអសក៏អត់បានទេណាយើងត្រូវតែ probe ទេណាយើងឲ្យចេញបែបហ្នឹងយើងឲ្យចេញ bound ណាទៅណាហើយនេះ bound យើងឲ្យចេញ fade in ណាអញ្ចឹងក្រោមនេះបែបហ្នឹងអូខេអញ្ចឹងយើងអាចធ្វើបានបែបហ្នឹងហើយវាមាន3មាន2នៅ emphasis ហ្នឹងគឺបានន័យថាកាលណាចេញ entrance ហើយចូលហើយបានយើងធ្វើឲ្យវាមានចលនាខ្លះខ្លះក្នុងហ្នឹងមើលចលនានេះណាអញ្ចឹងជាងការរត់ទៅឆ្វេងចុះស្ដាំយើងអាចតាមកាយវាណាទីតលាក់នេះបែបហ្នឹងហើយនេះចេញគឺចេញគឺយើងគ្រាន់តែតលាក់វាទៅវាហោះចេញមកនេះបាទcontrol z ម្ដងទៀតនឹងត្រាក់នេះវិញបាទវាទៅអញ្ចឹងណា control z ណា control z វិញថាយើង undo វាចុចត្រាក់មកបាទគឺវាទៅបានអញ្ចឹងបាទអូខេនេះមូលដ្ឋានគ្រឹះបាទអញ្ចឹងប៊ូតុងផ្សេងៗទៀតបាទអូខេខ្ញុំក៏បង្ហាញណាអញ្ចឹងវាអាចមានអ្នក 3D view នេះគឺសម្រាប់យើងបើយើង click mouse ស្ដាំណាគឺយើងអាចទាញវាទៅមុខទៅក្រោយចាទាញវាទៅដើម្បីយើងធ្វើ 3D ហ៎ពីនេះយើងអាចមើលទៅគឺវានៅខាងមុខនិងខាងក្រោយអញ្ចឹងណាក្រោយយើងទាញអញ្ចឹងដើម្បីយើងធ្វើមើលទៅទស្សនភាពរបស់ទស្សនភាពវិញគឺនៅមុខនិងក្រោយណាទស្សនភាពណាភ្នំទៅក្រោយដែរណាទស្សនភាពណាដែលជាអពកឬក៏ទាំងហៅថាមេឃមេឃនិងក្រោយគេទៅណាតើមនុស្សនៅកណ្ដាលយើងទៅដើម្បីយើងដើរទៅឃើញអលក្ខណៈ 3D ណាគេថាយើងឃើញចឹងជាមួយទៅចលនាចលនាទៅយើងឃើញណាយើងឃើញខាងក្រោយគឺវល់គឺវាដើរណាទៅចលនាទៅវាដើរចឹងឃើញណាអញ្ចឹងថា 2D ក៏ប៉ុន្តែវាមានលក្ខណៈ 3D យើងអាច render ជា 3D បានណាយើងអាច render ព្រោះវាមានអ្នកមុខងារ render 3D វាណា 3D enhancement ណាសាយបាយសាយឃើញណាតែបែបស្អាតអូខេអញ្ចឹងវាមាន distance វាសម្រាប់ការ render វាអូខេឥឡូវខ្ញុំបិទវាណាអានឹងយើងចាំរៀនបន្តទៀតប៉ុណ្្នឹងយើងអាចចូលលេងបានណាយើងចាប់អរងអាចលេងទៅអូខេហើយមុខងារនេះគឺកាមេរ៉ាណាកាមេរ៉ាសម្រាប់យើងប្រើប្រាស់ឧទាហរណ៍ថាកាមេរ៉ានៅនេះណាអញ្ចឹងខ្ញុំចង់ឲ្យ zoom ទៅក្នុងណា zoom ទៅក្នុងគឺយើងអាចចុចអញ្ចឹងឲ្យប្រាំទី10ឲ្យវា zoom ទៅណា zoom ទៅដល់យើងចុចអានេះ zoom នេះកាមេរ៉ា zoom ហ្នឹងឬក៏យើងចុច l ណា l ហើយយើងចុច2ណាមកជួយយើងមកស្ដាំចុចជាប់ណាហើយចុច l l មកស្ដាំហើយនឹងមកជួយជាប់ណាយើងចុចទៅយើងអូសចូលណាយើងអូសចូលថាខ្ញុំអូសឲ្យដល់ឈ្មោះខ្ញុំដូចថាផ្ទាំងមុខនេះវាកាត់មកមុខហើយអញ្ចឹងខ្ញុំអូសចូលឲ្យដល់ឈ្មោះណាអូសចូលដល់ឈ្មោះអញ្ចឹងចឹង frame ទី1យើង frame ទី1គេណាចឹងវាដល់ frame ទី5វាដល់ឈ្មោះខ្ញុំតែម្ដងណា
โอเคយើងคลิกกล้องវាមាន frame វាអញ្ចឹងយើងមើលមួយទៀតយើង zoom out zoom in នៅក្នុង frame ក្រោមនេះយើងឃើញ frame នេះកាមេរ៉ា frame វាក្រោមហ្នឹងណាព្រោះកាមេរ៉ាវាមាន frame នេះកាមេរ៉ានិង frame ក្រោមណាអញ្ចឹងកាលណាកាមេរ៉ាគឺយើងចុចលើកាមេរ៉ាគឺយើងចុច alt ដើម្បីយើងនេះប្រើនេះប្រើនេះប្រើ scroll នេះ scroll ទៅវិញទៅមកនេះបាទ scroll នេះបាទយើងយឺ scroll វាឡើងនេះយើងឃើញអ្នក frame មួយទៀតអ្នក frame មួយហ្នឹងយើងលុប frame ចោលណាព្រោះកាមេរ៉ាបាទយើង zoom ចូលវិញគឺយើងចុចចូលណាតែយើងតម្លាក់មកឲ្យចំនៅ frame របស់យើងចង់បានឥឡូវយើង zoom ចូលវិញចេះណាយើងទាញអានេះមកយើងទាញមកឆ្វេងមកយើងឃើញ frame របស់យើងឯងណា frame ទី1នៅនេះណា frame ទី1នៅនេះកាមេរ៉ាចំពោះកាមេរ៉ាណាយើងទាញមកគឺវាអូតូរត់ទៅខ្លួនឯងវិញឃើញទេចូលមកឈ្មោះខ្ញុំនេះមួងបារាំងបាទអូខេចូលមកអញ្ចឹងបាទទៅប៉ុណ្្នឹងឯងអូខេអញ្ចឹងយើងអាចប្រើប្រាស់កាមេរ៉ាបានណាអញ្ចឹងយើងអាចឧទាហរណ៍ថាយើង zoom ឧទាហរណ៍ខ្ញុំចុច play ចុច play ក៏ចុច space ហើយនឹង play ដូចគ្នាណាចុច space ណាឃើញទេយើងមានកាលណាយើងដាក់ cursor នឹងចូលទៅយើងឃើញវាចេញអក្សរឲ្យណា play ឬ pushបាទក៏ចុច stop ណាហើយជាចុច space ណាដូចគ្នាអញ្ចឹងយើងឃើញ stop ណាគណៈវាលឿនតែយើងចង់ឲ្យយឺតយើងទិញ frame វាវែងមកនេះទាញអានេះ key frame វាណាទាញឲ្យវែងមកទៅ frame 30ឬយើង30ទៀតណាគេយើងលឿនតិចយើងទាញទៅទៀតណាអត់ថាយើងទាញដល់ frame 100ណាអញ្ចឹង frame ទី1និង frame ទី100ណាអញ្ចឹងទាញមកយើងមើលវារត់ទៅគ្នាអូខេយើងងាយស្រួលអញ្ចឹងយើងចង់ទាញប្រើប្រាស់កាមេរ៉ាឬក៏ឲ្យវារត់ព្រោះថានឹងចុចចំចំណុចហ្នឹងហើយចង់ឲ្យនៅត្រឹងហ្នឹងណាតែយើង copy frame ហ្នឹងដោយសារ frame នេះទំហំវាអញ្ចឹងយើង copy មកថា10 20 frame វាទៅមុខទៀតណាគឺវានៅត្រឹងប៉ុណ្្នឹងហើយចាំយើងឲ្យវាតាមមកដល់ frame 150ណាយើងទាញវាមកឲ្យវាទៅបង្ហាញអាចសញ្ញាព្រួយវិញណាអញ្ចឹងយើងមើលណាចេញមកគឺរត់ទៅសញ្ញាព្រួយវិញឃើញទេគឺរត់ទៅឲ្យឃើញព្រួយវិញបាទដោយសារព្រួយអញ្ចឹងវារត់អញ្ចឹងយើងអាចរាយគ្លីកឲ្យវាឈប់រត់ណាកុំឲ្យវារត់អញ្ចឹងយើងទៅម្សាទៀតឃើញទេយើងគឺ stop line ហ្នឹងអូខេហើយយើងអាចមកដល់ព្រួយយើងអាចទាញណាទាញនេះទាញចុច2ហ្នឹងហើយចុច L មកណាចុច L ហើយនឹងចុច2ហ្នឹងហើយយើងទាញមកក្រោយណាយើងទាញមកក្រោយចុចទាញមកក្រោយមកឃើញ zoom out ណាយើងឃើញសញ្ញានេះសញ្ញានឹងចេញវាស្មើនឹងសញ្ញានេះណាចុចអាហ្នឹងណាដូចគ្នាចុចអាហ្នឹងយើងចុចមកឆ្វេងទាញទៅមុខយើងរុញជុំរុញ cursor ទៅមុខទាញទៅមុខវិញណាយើងរុញ cursor មកក្រោយទាញមកក្រោយណាអញ្ចឹងយើងចុចអានេះចុចអានេះpan x ហ្នឹងវាស្មើនឹងយើងចុច l ជាមួយមកឆ្វេងណា l ហើយនឹងមកឆ្វេងបាទយើងទាញអញ្ចឹងណាយើងទាញវាដូចគ្នាចុចអានេះមកយើងទាញណាយើងចុចអានេះយើងមិនចុច R អីទៀតទេយើងចុចទាញយើងមកអានេះវិវលណាយើងអាចវិវលកាមេរ៉ាយើងឲ្យដេកអញ្ចឹងណាហើយថាវិវលវាចេះទឹះវាមើលឲ្យត្រូវទឹះណាអញ្ចឹងអូខេអញ្ចឹងនេះ0វិញណាកាមេរ៉ា0អូខេអញ្ចឹងការប្រើប្រាស់កាមេរ៉ាគឺយើងប្រើរបៀបហ្នឹងណាអញ្ចឹងអានេះគឺវាឲ្យវារត់ទៅតាម curve អីចឹងអូខេអាហ្នឹងបើថាវារត់ឲ្យវាកោងតាមខ្សែកោងវា smooth ទៅណាតែកាមេរ៉ាគឺយើងប្រើរះរាយ keyframe ហ្នឹងពីចំណុចនេះ
ណាមកដល់ចំណុចនេះឃើញទេអញ្ចឹងដើម្បីរត់ smooth យើងអាចមាន right click ណាយកពាក្យអ្នក transitor ហ្នឹងណា transitor នេះគឺយើងប្រើប្រាស់រៀបថាវារត់ដូចថាអានេះរត់នេះឃើញចលនាឡើងឲ្យចុះបន្តិចឡើងឲ្យយឺតណាឡើងឲ្យត្រឡប់មកក្រោយវាទៅមុខហើយក៏មិនតែវាទៅត្រឡប់មកក្រោយវាទៅអស់ណាតែខ្ញុំចុចមកក្រោយណារកវាឡើងមកផុតហើយរកវាឡើងមកដល់នេះផុតហើយក៏តែវាត្រូវតែរត់មកក្រោយបន្តិចណាតែប៉ុណ្្នឹងនេះរកមកក្រោយបន្តិចណានឹងហៅថាការ effect កាមេរ៉ាអូខេហ្នឹងគឺយើងប្រើញឹកណា transit curve ហ្នឹងណាដើម្បីចុះណាវារត់ទៅវិញទៅមកល្អអូខេ home ណាចំពោះ home អរិយថាយើងចុចមិនចេះណាព្រោះតែយើងបាត់ហើយយើងចង់ចុចទៅ home វិញចុច home នេះវាទៅណាព្រោះតែខ្ញុំចុច object 1ឬហៅ object នេះណាតែមុនទៅធ្វើយើងត្រូវបិទ record សិនណាយើងបិទ record ព្រោះយើងអត់ចង់ឲ្យប៉ះពាល់ឬ record យើងណាដល់ preference ហ្នឹងព្រោះយើងចង់រត់មកនេះតែខ្ញុំនៅនេះឧទាហរណ៍ណាខ្ញុំคลิกវាហើយព្រោះតែខ្ញុំនៅនេះព្រោះតែខ្ញុំចង់ទៅអូវាអញ្ចឹងយើងចុចនេះបើខាង object យើងចុច F ឬក៏បើខាង All នេះចុច F មកពេលយើងទៅហូរវាណាព្រោះយើងចុចនេះចុចយក focus app ហ្នឹងមកខ្ញុំទៅរកវាណា zoom ទៅវាដូចនេះអញ្ចឹងណាអឺនេះអញ្ចឹងខ្ញុំចង់ទៅរកវាចុចណាគឺវាបាំងណាបាំងយើងអាចចុចវាដើម្បីយើងលាក់វានៅ scene manager យើងអាចចុចលាក់វាណាចុច hide show and show ចុចណាចុចលាក់វាមិនលាក់ឯងយើងអត់បានលុបឯណាយើងលាក់វាយើងអាចទៅវាវិញបានណាដើម្បីយើងមើលថានេះកន្លែងនេះវានៅណាណាយើងអាចចាប់វាបានណាឬក៏មួយទៀតយើងអាច lock វាចុច lock ដើម្បីយើងអាចចុចលើវាទៅយើងអាចចាប់នេះបានណាកន្លែងយើង lock វានេះយើង lock ឲ្យលើនេះឃើញទេកន្លែងយើង lock យើងចុចវាបានតែកន្លែងនៅពីក្រោយវាគឺយើងអាចចុចបានណាចាំតែហ្នឹងកន្លែងយើងចុចបើអត់ lock វាវិញគឺយើងចុចទាញទៅវិញបានឃើញទេតែប៉ុណ្ណឹងអូខេអឺមូលដ្ឋានគ្រឹះដូចជាប៉ុណ្ណឹងណាហើយអមួយទៀតការប្រាប់ background ផ្ទៃខាងក្រោយណាយើងអាចចុចអំពី project setting នេះណាយើងអាចដូរនេះ background color យើងនេះដូរបាទយើងអាចដូរពណ៌វាអូខេមកយើងអាចដូរពណ៌តែពណ៌អញ្ចឹងទាំងអស់ណាហើយយើងមើលទំហំនៃការប្រើប្រាស់វាមកខាង all មើលទំហំឲ្យយើង zoom ទៀតណាយើងចុចអានេះមកណាចុចទាញមកក្រោយមកយើងមើលទំហំវាប៉ុណ្ណាជួយតិចណានេះប៉ុណ្ណឹងណាគឺក្តារកំណត់វានេះបានប៉ុណ្នេះអូខេអញ្ចឹងនៅក្នុងការប្រើប្រាស់វាគឺយើងដឹងហើយបាទខ្ញុំសួរមកទីនេះដើម្បីយើងមើលថាតើទំហំនៃការប្រើប្រាស់វាប៉ុណ្ណាគឺប៉ុណ្ណឹងណាឡើងលើបន្តិចមកប៉ុណ្ណឹងណាអញ្ចឹងអានេះគឺទំហំអេក្រង់យើងអាចដាក់ scene នៅស្ដាំនៅលើឆ្វេងក្រោមនេះបានណាអញ្ចឹងថ្ងៃនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងហើយយើងនឹងជួបគ្នាបាទនៅក្នុងការរៀបចំរៀបចំតួអង្គឬក៏រៀបចំប្រូបកើតអីថ្មីថ្មីហ្នឹងណាហើយរបៀបធ្វើតុក្កតាឬក៏ការដាក់សំឡេងណាការប្រើកម្មវិធីណាការប្រើមួយកម្មវិធីផ្សេងនេះគឺខ្ញុំលើកមកបង្ហាញហើយចុងក្រោយនេះគឺបើសិនជាបងប្អូនសិស្សានុសិស្សឬក៏អ្នកដែលគាត់ធ្វើតុក្កតាណាគាត់អត់យល់ត្រង់ណារបៀបបកើតតួអង្គថ្មីឬក៏របៀបបកើតប្រូបកើតនេះចលនាឬក៏ effect ផ្សេងៗណាហើយគាត់ឆ្ងល់ថាតើធ្វើវាមិនហ
អាច comment ណាបងអូនបងអូនអាច comment មក channel មកបងណាមក channel ហ្នឹងគឺយើង comment គឺ channel ហ្នឹងគឺខ្ញុំរៀបចំសម្រាប់ការធ្វើតកតារៀនធ្វើណារៀនធ្វើតកតាសម្រាប់ cartoon and metaphor ហើយចំពោះ cartoon and metaphor នេះគឺគឺយើងអាចស្វែងរក download crack វាឬក៏ download នៅក្នុង YouTube ណាគឺខ្ញុំអត់មានទីប្រាក់ file ឲ្យទេអញ្ចឹងបងអូនអាចស្វែងរកខ្លួនឯងឬក៏មួយទៀតបងអូនអាចចូលទៅ search ណា search អំពី cartoon and metaphor ណានៅក្នុង Google ទៅគាត់អាច search ដើម្បីស្វែងរកទិញកម្មវិធីនៅក្នុង revolution.com បានណាទិញនៅក្នុងក្រុមហ៊ុនហ្មងបាទយើងអាចទិញបានណាដោយតម្លៃវាលើនឹងបងអូនអាចមើលចូលមើល website គេទៅណាបាទគឺកាលណាយើងចង់ធ្វើវាគឺទោះទៅយើងត្រូវចំណាយតិចតួចណាដើម្បីយើងបានយកមកប្រើអញ្ចឹងយើងចាប់ដើមសំលុយទៅណាហើយនៅក្នុងនេះគឺបងអូនអាចធ្វើតកតាបានមូនីថាយគឺនិយាយចំទៅបងអូនអាចធ្វើរឿងឬក៏ធ្វើអី effect ឲ្យឲ្យវីដេអូរបស់យើងបានណាធ្វើបានច្រើននៅក្នុងនេះគឺខ្ញុំនិយាយចំទៅខ្ញុំធ្វើតកតាខ្ញុំប្រើតែកម្មវិធីរបស់មួយនេះទេអញ្ចឹងបងអូនអាចធ្វើបានដូចគ្នាណាហើយនៅក្នុងហ្នឹងគឺគេមាន plug in អីហ្នឹងបងអូនអាចទិញមកណា plug in motion to ដាក់ to design នេះគឺយើងអាចនិយាយបដាគឺតួអង្គនឹងធ្វើតាមចលនារបស់យើងណាហើយបងអូនអាចសិក្សាតាមទៀតលើ YouTube បានច្រើនណាហើយនេះគឺមូលដ្ឋានគឺដំបូងណាយើងបាទយើងអាចធ្វើបានប៉ុណ្ណឹងហើយវគ្គក្រោយគឺយើងជួបយើងធ្វើតកតាថ្មីថ្មីទៀតហើយបើមានចម្ងល់បងអូនចង់ដឹងចង់សួរកន្លែងណាគឺបងអូនខមមិនណាខមមិនសួរខ្ញុំមកក្នុងហ្នឹងណាហើយខ្ញុំមានឱកាសខ្ញុំនឹងរៀបចំបង្ហាញណាធ្វើព្រោះពេលណាក្រោយខ្ញុំទៅណេគឺខ្ញុំបង្ហាត់បន្តណាគឺមេរៀនមួយមួយគឺវាវែងវាអាចកន្លះម៉ោងកន្លះម៉ោងអីជាងទៅណាបាទអញ្ចឹងអរគុណបងប្អូនឬក៏សិស្សានុសិស្សដែលមានចំណាប់អារម្មណ៍រៀនបាទនៅវគ្គនេះអញ្ចឹងហើយអ្នកដែលធ្វើតកតាស្រាប់ណាហើយសូមអភ័យទោសចំពោះការយឺតយ៉ាវរិសាទីមួយខ្ញុំបង្ហាត់មេញមេញអ្នកដែលគាត់ទំចេះដំបងផងហើយបើសិនជាបានអាចមើលចំណេះដឹងបន្ថែមទៀតនៅតកតានេះបានបាទអញ្ចឹងខ្ញុំបាទមួងម៉ារាំងបាទសូមអរគុណបាទចំពោះការតាមដាននៅ channel ថ្មីមួយនេះបាទអញ្ចឹងបងប្អូនណាចូលមើលតកតាផ្សេងៗមកចំពោះការធ្វើ brand TV ណា PH brand TV នេះដែលខ្ញុំមករៀបចំនៅក្នុងវីដេអូមុននោះគឺអាហ្នឹងគឺ Crazy Talk Ministry តែនេះគឺ Cartoon Network គឺបានតែ version ថ្មីជាងហ្នឹងអញ្ចឹងវាអាចធ្វើបានច្រើនជាងបាទអញ្ចឹងជូនពរអ្នកទាំងអស់គ្នាបាទនៅក្នុងការធ្វើវិស័យតកតាហើយ YouTube គាត់ monetize បានចាប់ឆាប់ទាំងអស់គ្នាណាបាទសូមអរគុណបាទជំរាបលាបាទបាយបាយមរងរីហើយបាទជុំនេះរយៈក្រោយ